168គុណនឹង3ចែកនឹង2បូក5 វាមិនដែរ គិតលេខ សួរសួរសួរឆ្លើយមកចេញបណ្ដោយស៊ីតអស់ស្អឹងឬក៏ឆ្លើយចេញឯង អាយើងប្រើ IQ យើងគិតមើលតែចេះបកាយកណិតអីយល់អឺចូលនឹកត មកពីរខាងប៉ុល អាមើលមកហឹមវាគឺកាស៊ីអូចឹងអេលេងខូចគេអញ្ចឹងយកទូរស័ព្ទថ្មីទៀត ទូរស័ព្ទថ្មីនេះទូរស័ព្ទ Honor X7e នេះតំតែង ទិញទៀតអា តែទៀតហើយយកអានេះពណ៌តក្រូចនេះស្អាតណាស់ប៉ុន្តែចង់បានពណ៌ខ្មៅនេះ Honor X7e នេះឲ្យបំពាក់នៅ AI បេតុងឬហៅថាមុខងាររហ័សអាចដោះស្រាយលំហាត់គណិតវិទ្យាឬជំនួយការក្នុងការសរសេរនិងមុខងារផ្សេងៗទៀតជាច្រើនវិធីប្រើវិញណាគ្រាន់តែចុចអាប៊ូតុងខាងឆ្វេងដៃនឹងពីរដងមកគឺចេញមុខងារនឹងឲ្យតែម្ដងឬក៏យើងអាចចូលទៅកំណត់ក្នុង setting ក្នុងកន្លែង AI ហ្នឹងក៏បានដែរ ហើយវាជំនួយក្នុងការគិតលេខក្នុងការសរសេរជាពិសេសចង់ note អីក៏លឿនដែរ គ្រាន់តែចុចប៊ូតុងនៅខាងឆ្វេងដៃហ្នឹងមកគឺវាចេញមុខងារនឹងឲ្យតែម្ដងហើយវាមានប្រព័ន្ធការពារជំរាបទឹកនិងធូលី IP64 ណអត់ភ័យបារម្ភរឿងទឹកចូលទឹកអីទេដើរកាត់ហាភ្លៀងអីក៏អត់អីដែរហើយបើនិយាយពីថ្មវិញមានថាពណ៌ធំខ្លាំងរហូតដល់7500មីលីអាំពែសាកថ្មម្ដងប្រើបានរហូតដល់3ថ្ងៃហ៎ហើយមើលការ design គេរូបរាងគេឡើងស្ដើងស្អាតស៊ីវិល័យនិងងាយស្រួលកាន់តែម្ដង អូអញ្ចឹងទូរស័ព្ទនេះល្អនេះ Honor X7e ចាំមើលបងរកទិញមួយប្រើដែរនេះទុកគ្រាន់លេង challenge មួយណៃមែនអត់ អឺតែទៅវាយប៉ិនលេងខូចអាគេពេក 168គុណនឹង3ចែកនឹង2បូក5 វាមិនដែរ គិតលេខ សួរសួរសួរឆ្លើយមកចេញបណ្ដោយស៊ីតអស់ស្អឹងឬក៏ឆ្លើយចេញឯង អាយើងប្រើ IQ យើងគិតមើលតែចេះបកាយកណិតអីយល់អឺចូលនឹកត មកពីរខាងប៉ុល អាមើលមកហឹមវាគឺកាស៊ីអូចឹងអេលេងខូចគេអញ្ចឹងយកទូរស័ព្ទថ្មីទៀត ទូរស័ព្ទថ្មីនេះទូរស័ព្ទ Honor X7e នេះតំតែង ទិញទៀតអា តែទៀតហើយយកអានេះពណ៌តក្រូចនេះស្អាតណាស់ប៉ុន្តែចង់បានពណ៌ខ្មៅនេះ Honor X7e នេះឲ្យបំពាក់នៅ AI បេតុងឬហៅថាមុខងាររហ័សអាចដោះស្រាយលំហាត់គណិតវិទ្យាឬជំនួយការក្នុងការសរសេរនិងមុខងារផ្សេងៗទៀតជាច្រើនវិធីប្រើវិញណាគ្រាន់តែចុចអាប៊ូតុងខាងឆ្វេងដៃនឹងពីរដងមកគឺចេញមុខងារនឹងឲ្យតែម្ដងឬក៏យើងអាចចូលទៅកំណត់ក្នុង setting ក្នុងកន្លែង AI ហ្នឹងក៏បានដែរ ហើយវាជំនួយក្នុងការគិតលេខក្នុងការសរសេរជាពិសេសចង់ note អីក៏លឿនដែរ គ្រាន់តែចុចប៊ូតុងនៅខាងឆ្វេងដៃហ្នឹងមកគឺវាចេញមុខងារនឹងឲ្យតែម្ដងហើយវាមានប្រព័ន្ធការពារជំរាបទឹកនិងធូលី IP64 ណអត់ភ័យបារម្ភរឿងទឹកចូលទឹកអីទេដើរកាត់ហាភ្លៀងអីក៏អត់អីដែរហើយបើនិយាយពីថ្មវិញមានថាពណ៌ធំខ្លាំងរហូតដល់7500មីលីអាំពែសាកថ្មម្ដងប្រើបានរហូតដល់3ថ្ងៃហ៎ហើយមើលការ design គេរូបរាងគេឡើងស្ដើងស្អាតស៊ីវិល័យនិងងាយស្រួលកាន់តែម្ដង អូអញ្ចឹងទូរស័ព្ទនេះល្អនេះ Honor X7e ចាំមើលបងរកទិញមួយប្រើដែរនេះទុកគ្រាន់លេង challenge មួយណៃមែនអត់ អឺតែទៅវាយប៉ិនលេងខូចអាគេពេក។